លាប់ខ្មែរតាំងពីបុរាណកាលមកកូនខ្មែរគ្រប់រូបតែងតែរៀបចំបាយម្ហូបសម្រាប់ជូនឪពុកម្ដាយនៅថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិជាការដឹងគុណដល់ឪពុកម្ដាយដែលខំបីបាច់ថែរក្សាតាំងពីតូចរហូតដល់ធំបន្ទាប់ពីរៀបចំបាយម្ហូបជូនដល់អ្នកមានគុណកូនខ្មែរគ្រប់រូបតែងតែទៅវត្តអារាមដើម្បីយកចង្ហាន់នំចំណីទៅប្រគេនដល់លោកសង្ឃដើម្បីឧទ្ទិសកុសលទៅដល់អ្នកដែលបានចែកឋានហើយ